សួស្តីអ្នកនរគ្នាថ្ងៃនេះយើងមករៀនពាក្យតាក់ទងជាមួយនឹងពាក្យប្រើប្រាស់ប្រចាំថ្ងៃហើយពេលជួបមុខគ្នាពេលដែលសួរសុខទុក្ខគ្នាដែលអាសាប្រើចំនួន50ពាក្យមកអញ្ចឹងយើងរៀនពាក្យឧទាហរណ៍ពាក្យថាមានពាក្យសួស្តីពាក្យថា good morning, good afternoon, good night ឬត្រីសួស្តីអរុណសួស្តីអីចឹងទៅឬក៏សុខអ្នកនរគ្នាឥឡូវនេះមិនដែរអឺស្អែកជួបគ្នាខានស្អែកអីចឹងទៅតាក់ទងជាមួយនឹងការនិយាយសួរសុខទុក្ខចំនួន50ពាក្យឥឡូវយើង start ពាក្យដំបូងគេផុតគ្នាយើងចេះអស់លេងហើយគឺតែងនៅលើគឺពាក្យថា 你好你好យើងអានេះយើងអាន 你 ណា N I នីអាហ្នឹង 你 អញ្ចឹង 你好 ហ្នឹងគឺសួរសួស្តីសួស្តីហ្នឹងគឺប្រើសម្រាប់អ្នកដែលស្គាល់ស្គាល់គ្នាដំបូងឬក៏ស្គាល់គ្នាយូរក៏ដោយជួបមុខគ្នាភ្លាមយើងប្រើពាក្យ 你好你好 ប៉ុន្តែក្នុងឋានៈយើងស្មើគ្នាបានន័យថាយើងនិយាយធម្មតានិយាយ general ណាយើងប្រើពាក្យថា 你好你好 នៅពេលដែលយើងមួយទៀតសួស្តីដែរសួស្តីបែបជាយើងចង់គោរពគេណានឹងឬក៏ខ្មែរយើងបកថាសួស្តីលោកអញ្ចឹងយើងប្រើពាក្យថា 您好您好您好 អញ្ចឹងពាក្យទី2ហ្នឹងគឺយើងសួស្តីដែរបែបគោរពគេណាបែបគាត់ជាមនុស្សចាស់ទុំឬក៏គាត់គឺជាមានតំណែងមានតំណែងធំយើងសួស្តីដែរប៉ុន្តែយើងប្រើពាក្យថា 您好 អាន 您 ណា N I 您 អញ្ចឹងអាន 您好您好 មកឥឡូវយើងមកដល់ពាក្យទី3ពាក្យទី3គឺពាក្យថា 早上好早上好 យើងបកថា good morning, good morning គឺអរុណសួស្តីពេលព្រឹកហ្នឹងពេលពេលព្រឹកយើងជួបមុខគ្នាយើងឆ្លើយយើងនិយាយថា 晚 អឺ 早上好早上好 បានន័យថា good morning បានន័យថាអរុណសួស្តីពេលព្រឹកជួបមុខគ្នាទៅ office ក៏ដោយឬទៅកន្លែងណាក៏ដោយជួបមុខគ្នាយើងប្រើពាក្យថា 早上好 មកបន្ទាប់ពីហ្នឹងដល់យើងដល់ពាក្យទី4ពាក្យទី4យើងទៅពេលថ្ងៃបានតែជួបពេលថ្ងៃគឺ good afternoon ខ្មែរហៅថាសាយ័នសួស្តីអញ្ចឹងយើងប្រើពាក្យថា下午好下午好下午好 បានន័យថាសួស្តីគេនៅពេលថ្ងៃណាពេលថ្ងៃ OK អញ្ចឹងយើងប្រើពាក្យថា下午好 សាយ័នសួស្តីអង់គ្លេសហៅថា good afternoon ណាមកពាក្យមួយទៀតនៅពេលដែលពេលយប់យើងចិត្តចូលគេងពេលយប់យើងចូលគេងយើងនឹងនិយាយពាក្យមួយគឺជាថាអីគេ good good night ណាខ្មែរហៅថាអារុនអេមិនរុននេះគឺរាត្រីសួរសួស្តី sorry មិនគឺ good night គឺរាត្រីសួស្តីយើងប្រើពាក្យថា 晚安晚安晚安 OK ឬក៏ពាក្យមួយទៀតយើងអាចប្រើបានដូចគ្នាគឺយើងអាចប្រើពាក្យថា 晚上好晚上好晚上好 ហ្នឹងក៏ good night ដែរគឺរាត្រីសួស្តីដូចគ្នាយើងប្រើមួយណាក៏បានដែរណាគឺយើងប្រើ 晚安 ក៏បានយើងប្រើ 晚上好 ក៏ក៏បានដែរបាទបាទដូចដូចគ្នាណាមកមួយទៀតយើងដល់ពាក្យថាពេលឥឡូវយើងជួបមុខគ្នានិយាយហើយអស់ណាមានសួស្តីមានក៏មានអរុណសួស្តីមានសាយ័នសួស្តីមានរាត្រីសួស្តីបន្ទាប់មកយើងដល់ពាក្យថាជំរាបលានិង goodbye អញ្ចឹងយើងប្រើពាក្យថា 再见再见再见 ហ្នឹងគឺជំរាបជំរាបលាពេលលាគ្នាយើងប្រើពាក្យថា 再见再见 ណា OK មកមួយទៀតយើងប្រើពាក្យថាអឺ 待会见待会见待会见 យើងបកថាជួបគ្នាតិចទៀតនឹងចាំតិចទៀតជួបគ្នាឬក៏ជួបគ្នាតិចទៀតយើងយើងប្រើពាក្យ 待会见待会见待会见 ជួបគ្នាបន្តិចបន្តិចទៀតមកយើងដល់ពាក្យទី9ពាក្យទី9យើងប្រើពាក្យថាជួបគ្នាថ្ងៃស្អែកឬក៏ថ្ងៃស្អែកជួបគ្នាណាយើងប្រើពាក្យថា 明天见明天见 ជួបគ្នាថ្ងៃថ្ងៃស្អែកណា 明天见 មកឥឡូវយើងដល់ពាក្យ2ទី10ពាក្យទី10យើងប្រើថាជួបគ្នាពេលយប់ឬក៏យប់ចាំយប់ជួបជួបគ្នាអញ្ចឹងយើងប្រើពាក្យថា 晚上见晚上见 ជួបគ្នាពេលពេលយប់ណា 晚上见 មកដល់ពាក្យទី11 11យើងប្រើសួរគេថាថ្មីថ្មីនេះយ៉ាងម៉េចដែរថ្មីថ្មីនេះវាមិនដែរអញ្ចឹងយើងប្រើពាក្យថា 最近怎么样最近怎么样最近最近 ហ្នឹងបានតែថ្មីថ្មីនេះ 怎么样怎么样 បើថាយ៉ាងមិនដែរអញ្ចឹង 最近怎么样 ថ្មីថ្មីនេះយ៉ាងមិនដែរបាទមកមួយទៀតពាក្យទី12យើងសួរថាអឺខានជួបគ្នាយូរហើយនឹងពេលយើងនិយាយពីហ្នឹងខានជួបគ្នាយូរហើយខានជួបគ្នាយូរហើយនៅក្នុងភាសាចិនយើងប្រើពាក្យថា 好久不见好久不见 ខានជួបគ្នាយូរហើយនឹងពេលឧទាហរណ៍យើងទៅទទួលពុកម៉ាក់យើងចុះពីពលានមកចាប់ដៃគ្នាមកគឺថា 好久不见好久不见 បាទនេះថាខានជួបគ្នាយូរយូរហើយមកពាក្យទី13មក nice to meet you បាទរីករាយណាស់ដែលបានស្គាល់អ្នកអញ្ចឹងពេលយើង ស្គាល់គេដំបូងហើយយើងចង់និយាយថារីករាយណាស់ដែលបានស្គាល់អ្នកអញ្ចឹងយើងប្រើពាក្យថា认识你很高兴认识你很高兴បាទស្គាល់អ្នករីករាយខ្លាំងរីករាយខ្លាំងណាស់ឬក៏រីករាយខ្លាំងណាស់ដែលបានស្គាល់ស្គាល់អ្នកណា认识你很高兴មកឥឡូវយើងដល់ពាក្យទី15 14ណា14អញ្ចឹងពាក្យទី14យើងប្រើពាក្យថា请问您贵姓请问您贵姓អាហ្នឹងគឺយើងសួរឈ្មោះគេឬក៏贵姓ហ្នឹងគឺសួរត្រកូលអញ្ចឹង请问សុំសួរ您លោកនឹងបាទគឺគ្រប់គេណាគ្រប់គេពាក្យនីនីយើងនិយាយធម្មតា您ហ្នឹងក្នុងន័យគ្រប់贵姓贵姓គឺសួរថាត្រកូលអ្វីអញ្ចឹងនៅក្នុងភាសាចិនគេច្រើនជួបមុខគ្នាគេប្រើត្រកូលគេសួរត្រកូលហ្នឹងគេអត់សូវសួរឈ្មោះទេណាគេសួរត្រកូលហើយបន្ទាប់មកពេលដឹងត្រកូលហើយដឹងមុខតំណែងគាត់គាត់គេយកត្រកូលបូកជាមួយមុខតំណែងដើម្បីហៅគាត់ណាណាអញ្ចឹងយើងប្រើពាក្យថា请问您贵姓请问您贵姓បានន័យថាសុំសួរតើលោកត្រកូលអីគេណាមកទី5យើងនិយាយថាខ្ញុំឈ្មោះណាខ្ញុំឈ្មោះអញ្ចឹងយើងប្រើពាក្យថា我叫លីមីងលីមីងឈ្មោះគាត់ឈ្មោះលីមីងអញ្ចឹង我叫លីមីងខ្ញុំឈ្មោះលីលីមីងអញ្ចឹងបើយើងអត់មានឈ្មោះចិនទេឧទាហរណ៍ចិនសួរយើងយើងមានឈ្មោះខ្មែរឈ្មោះបុផាអញ្ចឹងទៅយើងឆ្លើយថា我叫បុផាខ្ញុំឈ្មោះបុបុផាណាអញ្ចឹងមកដល់កន្លែងហ្នឹងខ្ញុំចង់និយាយតាក់ទងមួយដាក់ឈ្មោះអញ្ចឹងនៅក្នុងការដាក់ឈ្មោះជាភាសាចិនគឺយើងដាក់ឈ្មោះតែម្ដងគឺយើងអត់មានប្រកបដោយអង់គ្លេសប្រកបអត់ចេញទេចិនអញ្ចឹងគាត់ដាក់អញ្ចឹងពេលយើងដាក់ចេញទេយើងអត់ទាន់មានឈ្មោះទេយើងដាក់ថាវត្តចៅហើយដាក់ឈ្មោះខ្មែរយើងមកបុផាឬក៏អីចឹងទៅដូចខ្ញុំវិញផ្សេងវត្តចៅវិញផ្សេងចឹងទៅប៉ុន្តែខ្ញុំមានឈ្មោះចិនខ្ញុំឆ្លើយឈ្មោះចិនរបស់ខ្ញុំមកទៅណាបាទឥឡូវយើងដល់ទី16គឺយើងថាស្វាគមន៍នឹងស្វាគមន៍ដែលបានមកដល់អញ្ចឹងយើងប្រើពាក្យថា欢迎光临欢迎光临欢迎光临បានន័យថាស្វាគមន៍ដែលបានមកមកដល់ណា欢迎光临欢欢ណាអាន欢欢迎光临ស្វាគមន៍ដែលបានមកមកដល់មកពាក្យទី17យើងប្រើពាក្យថា请进请进请进ហ្នឹងបានន័យថាអញ្ជើញចូលអញ្ជើញឲ្យគេចូលសូមចូលមកអញ្ជើញចូលយើងប្រើពាក្យថា请进请进ណាមកពាក្យទី13យើងប្រើពាក្យថាអញ្ជើញអង្គុយអញ្ជើញអង្គុយយើងប្រើពាក្យថា请坐请坐请坐ហ្នឹងគឺអញ្ជើញគេអង្គុយណា请坐មកពាក្យទី9គឺយើងប្រើពាក្យថាតាមផ្លូវប្រយ័ត្នប្រយែងអញ្ចឹងពេលគាត់ជិះឡានចេញទៅយើងប្រាប់តាមផ្លូវប្រយ័ត្នប្រយែងណាគឺយើងប្រើពាក្យថា路上小心路上小心路上小心តាមផ្លូវប្រយ័ត្នប្រប្រយែងណា路上小心មកពាក្យបន្ទាប់ទៀតយើងប្រើពាក្យថា保重身体保重身体បានន័យថាឲ្យគេនោះថែរក្សាសុខសុខភាពណាថែរក្សាសុខភាពយើងប្រើពាក្យថា保重身体保重身体ថែរក្សាសុខសុខភាពមកមួយទៀតយើងប្រើពាក្យថាលេងឲ្យបានសប្បាយណាឬក៏ទៅដើរលេងឲ្យបានសប្បាយអញ្ចឹងយើងប្រើពាក្យថា玩得开心点玩得开心点បាទពេលឃើញគេទៅដើរលេងចេញដំណើរដើរលេងទៅយើងឲ្យប្រាប់គេទៅដើរលេងបានសប្បាយណាដើរលេងបានសប្បាយតិចណាយើងប្រើពាក្យថា玩得开心点玩得开心点មកពាក្យបន្ទាប់ទៀតយើងប្រើពាក្យថា祝你生日快乐祝你生日快乐បានន័យថាជូនពរអ្នករីករាយថ្ងៃកំកំណើតណាជូជូនោះគឺជូនពរ你អ្នកអញ្ចឹង生日快乐 Happy birthday រីករាយថ្ងៃកំកំណើតជូនពរអ្នករីករាយថ្ងៃកំកំណើត祝你生日快乐មកពាក្យបន្តទៀតយើងដល់ពាក្យថាជូនពរចូលឆ្នាំខ្មែរជូនពរចូលឆ្នាំថ្មីចាំឆ្នាំខ្មែរណាOK ជូនពរចូលឆ្នាំថ្មីយើងប្រើពាក្យថា新年快乐新年快乐新年快乐រីករាយរីករាយរីករាយចូលឆ្នាំថ្មីឬក៏អឺអបអរថ្ងៃចូលឆ្នាំចូលឆ្នាំថ្មីអញ្ចឹងយើងប្រើពាក្យថា新年新年新年ហ្នឹងឆ្នាំថ្មី快乐快乐គឺរីករាយ happy ណា happy happy new year នៅខ្មែរអង់គ្លេសបកណាតែពាក្យបន្ទាប់ទៀតគឺប្រើពាក្យថាអបអរសាទរអបអរសាទរអឺអង់គ្លេសគឺ congratulation អញ្ចឹង恭喜恭喜ពេលដែលយើងទៅចូលរួមកម្មវិធីខុកមណើឬក៏កម្មវិធីជាប់ពាក្យឬក៏កម្មវិធីកូកាអញ្ចឹងយើងនិយាយថា恭喜恭喜បានន័យថាអបអរសាទរអបអរសាទរឬក៏ជូនពរជូនពរយើងប្រើពាក្យថា恭喜恭喜យើងអាសាលឺនៅក្នុងមើលចិនអាសាលឺអីហ្នឹងណាមកមួយទៀតគឺពាក្យថាពាក្យគួសមនៅពេលដែលគេធ្វើការឲ្យយើងច្រើនធ្វើអីចឹងយើងប្រាប់ថាអូអ្នកនឿយហត់ហើយអ្នកហត់ហើយអញ្ចឹងយើងប្រើពាក្យថា辛苦了辛苦了辛苦了 បានន័យថាហត់ហើយអ្នកឯងហត់ហើយអញ្ចឹងណាពេលដែលគេធ្វើចប់យើងយើងគ្រាន់តែជាពាក្យមួយដែលគួរសមអញ្ចឹងយើងប្រើពាក្យថា 辛苦了 នឿយហត់ហើយនឹងហត់ហើយនឹងហត់ហើយអញ្ចឹងយើងប្រើពាក្យថា 辛苦了 ពាក្យបន្ទាប់ទៀតយើងប្រើពាក្យថាអីគេ 麻烦你了 麻烦你 麻烦你了 麻烦你了 បាននេះពាក្យហ្នឹងក៏គួរសមដែរណាពេលដែលយើងពឹងគេហើយយើងប្រាប់ថា 麻烦你了 បានរំខានរំខានអ្នកហើយអញ្ចឹងពាក្យហ្នឹងក៏គួរគួរសមដែរនៅពេលដែលយើងគេជួយយើងហាក់ចង់ឲ្យគេជួយអញ្ចឹងយើងប្រើពាក្យថា 麻烦你了 麻烦你了 បានន័យថារំខានអ្នកហើយណារំខានអ្នកហើយអញ្ចឹងពាក្យទាំងអស់ហ្នឹងពាក្យដែលខ្ញុំមកពីលើហ្នឹងគឺពាក្យសុទ្ធតែអាសាប្រើអញ្ចឹងគ្នាយើងអាចទិញទៅគឺប្រើបានណាប្រើប្រើជាប្រចាំថ្ងៃហ្នឹងគឺអាសាហ្មងប្រើពាក្យហ្នឹងអញ្ចឹងយើងត្រូវតែទន្ទិញរៀនចិនយើងទិញឲ្យចាំណាទិញមួយមួយអីមួយមួយទៅណា OK ហើយក្នុងការរៀនគឺយើងកុំទៅសេស៊ីងខ្មែរយើងខំព្យាយាមមើលវីដេអូលសឿខាងលើទៅមានស្រៈព្យញ្ញៈនិងរបៀបប្រកបមើលឲ្យចេះណាមើលឲ្យចេះហើយយើងប្រកបវាអញ្ចឹងបានរៀនទៅវាអានតាមតង់ត្រូវតង់គេព្រោះថាចិនវាមានសម្លេងទី1ទី2ទី3ទី4សម្រាប់ខ្មែរយើងអត់មានទេខ្មែរយើងអត់មានសម្លេងទេនឹងអានគឺសម្លេងទី1ស្មើតែម្ដងអញ្ចឹងកុំដាក់សិញខ្មែរដាក់សិញខ្មែរគ្រាន់តែពេលខ្លះយើងឃើញសិញចិនខ្លះវាយ៉ាប់ប្រកបយើងគ្រាន់តែចំណាំវាបានដាក់ចំណាំបានហើយប៉ុន្តែយើងត្រូវប្រកបឲ្យត្រូវនិយាយត្រូវតង់គឺយើងត្រូវមើលស្រៈព្យញ្ជនៈហើយនឹងរបៀបប្រកបដែលនៅក្នុងវីដេអូរសៀលមានហើយណាមកឥឡូវយើងបន្ទាប់ទៀតដល់ពេលថាពេលដែលប្រើពាក្យថាអរគុណឬក៏អរគុណអ្នកអញ្ចឹងយើងប្រើពាក្យថា 谢谢你 谢谢你 អរគុណឬក៏អរគុណអ្នក 谢谢 នឹងអរគុណ 你 នឹងអ្នកអញ្ចឹង 谢谢你 អរគុណឬក៏អរគុណអ្នកណាពេលដែលគេជួយយើងយើងប្រើពាក្យ 谢谢你 មកពាក្យបន្ទាប់ទៀតពាក្យបន្ទាប់ទៀតយើងប្រើពាក្យថា 不客气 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 ទៅบอกថាមិនមិនបាច់គួសមទេណា never mind បាទនេះនឹងបាច់គួសមទេអត់អីទេនៅពេលដែលគេនិយាយអរគុណមកយើងយើងនិយាយថា 不客气 អត់អីទេមិនបាច់គួសមទេណាយើងប្រើពាក្យថា 不客气 不客气 មិនអីទេមិនបាច់គួសមទេណាមកមួយទៀតពាក្យថា 非常感谢 非常感谢 បានន័យថាពិតជាអរគុណអ្នកមែនទែននៅពេលដែលយើងចង់សម្ដែងការអរគុណខ្លាំងបាទអរគុណខ្លាំងចំពោះគេគេជួយយើងច្រើនអញ្ចឹងយើងប្រើពាក្យថា 非常感谢 非常感谢 អរគុណខ្លាំងមែនមែនតើកម្រិតណាមួយទៀតពិតជាអរគុណណាស់នឹងបានគេជួយខ្លាំងមែនតើយើងប្រើពាក្យថា 太谢谢你了 太谢谢你了 អរគុណខ្លាំងមែនតើហ្នឹងអាហ្នឹងគឺបានឲ្យ strong ជាងអាពាក្យខាងលើមិនតែយើងនិយាយថា 非常感谢 ហ្នឹងទៀតបានន័យថា 太谢谢你了 អរគុណខ្លាំងមែនតើបានអរគុណខ្លាំងណាស់គឺយើងប្រើពាក្យថា 太谢谢你了 OK មកដល់នេះគឺយើងរៀនពាក្យចំនួនបានចំនួន30ពាក្យអីណាអញ្ចឹង30ពាក្យហ្នឹងគឺសុទ្ធតែអាសាប្រើតែម្ដងគ្នាយើងគួរតែយកចិត្តទុកដាក់យកសភៅយកប៊ិចអីមកកត់ហើយគឺយើងកត់ចំណាំយើង typing ផងពេលរៀនគឺយើងត្រូវកត់ត្រូវអានត្រូវទន្ទិញអាហ្នឹងគឺយើងត្រូវប៉ុណ្ណឹងបើយើងគ្រាន់តែមើលទេអត់ចេះទេណាមើលទេគ្រាន់មើលទេមើលបានផ្លែតផ្លេចទេរឿងអញ្ចឹងទេយើងត្រូវវីដេអូចុចសារចុះសារឡើងអង្គុយទន្ទិញអង្គុយអានតាមខ្ញុំណាបើអត់ចេះទេយើងអាច comment នៅក្នុង comment បានបានតែ comment សួរបានណា comment សួរហើយតាក់ទងមួយនឹង typing ពេលសួរខ្ញុំសង្ឃឹមថាគ្នាយើងសរសេរជាអក្សរចិនណាកុំសរសេរជាស៊ីងខ្មែរផ្ញើមកខ្ញុំដោយសារអក្សរចិនវាមានសម្លេងដូចគ្នាច្រើនណាគ្នាយើងផ្ញើស៊ីងមកខ្មែរមកលសឿពេលខ្លះសឿអត់ដឹងថានឹងមានន័យថាម៉េចទេប៉ុន្តែបើពាក្យហ្នឹងវាប្រកបជាស៊ីងខ្មែរស្តៀងស្តៀងខ្លាំងដូចខ្លាំងលសឿដឹងថាមានន័យថាម៉េចណាប៉ុន្តែយល់ល្អទៅសេជាអក្សរចិនតឡើង keyboard តឡើងក្តារចុចនៅក្នុងទូរស័ព្ទយើងទៅណាសម្រាប់ iPhone អីមានហើយយើងប្រាប់យើងបើយកចេះតឡើងនេះយើង search ក្នុង YouTube ទៅរបៀបរបៀបដំឡើង keyboard ចិនឬក៏របៀបដំឡើងក្តារចុចចិនអីចឹងទៅខ្មែរគេបកក្តារចុចណាក្តារចុចហ្នឹងគឺ keyboard ហើយអញ្ចឹងយើងទៅឡើងមកហ៊ានវាយកុំទៅសេស៊ីងខ្មែរអឺគ្រូមើលបាច់ភ្នែកហ្នឹងមើលអត់យល់ទេណាបាទឥឡូវយើងមកដល់ពាក្យបន្តទៀតគឺ20ពាក្យទៀតគឺយើងចប់ហើយណាបាទបាទណាវីដេអូនេះគឺខ្ញុំរៀនចំនួន50ពាក្យតាក់ទងជាមួយនឹងពាក្យសួរសុខទុក្ខឬក៏ពាក្យដែលយើងអាសាប្រើជាប្រចាំនៅក្នុងភាសាចិនណាមកឥឡូវពាក្យមួយទៀតយើងពាក្យថា 对不起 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 ហ្នឹងបាទ sorry សុំទោសដល់ពេលយើងធ្វើខុសយើងសុំទោសគេអញ្ចឹងយើងប្រើពាក្យថា 对不起 对不起 សុំទោសមកពេលដែលគេសុំទោសយើងហើយប៉ុន្តែវាអត់សូវធំដុំទេយើងថាអត់អីទេមិនអីទេយើងប្រើពាក្យថា 没关系 没关系 ហ្នឹងគឺជាពាក្យមួយដែល ស្គួរសមបាទគេពេលដែលគេសុំទោសមកយើងយើងអាចប្រើពាក្យនឹងបាទគឺប្រើពាក្យថា没关系没关系បានន័យថាមិនមិនអីទេណាមិនអីទេ没关系មកពាក្យបន្ទាប់មួយទៀតបានន័យថាយើងធ្វើខុសហើយប៉ុន្តែយើងអាចចង់អត់ប្រើអត់ចង់ប្រើពាក្យ对不起ទេយើងអាចប្រើពាក្យមួយទៀតយើងប្រើពាក្យថា不好意思不好意思បានស្មើពាក្យសុំទោសដែរអឺប្រើពាក្យថា不好意思សុំទោសណា不好意思យើងប្រើហ្នឹងក៏បានដែរណា不好意思មួយទៀតនៅពេលយើងប្រើថានេះគឺជាកំហុសរបស់ខ្ញុំអញ្ចឹងយើងប្រើពាក្យថា是我的错是我的错是我的错បានន័យថាគឺជាកំហុសរបស់ខ្ញុំណាហ្នឹងអញ្ចឹង是ហ្នឹងគឺជា我的错កំហុសរបស់ខ្ញុំណា是我的错គឺជាកំហុសរបស់របស់ខ្ញុំមកមួយទៀតគេប្រើពាក្យថាអត់អីទេអត់អីទេគ្មានរឿងអីទេអត់អីគឺយើងប្រើពាក្យថា没事的没事的没事的បានន័យថាអត់មានអីទេមិនអីទេណាមិនអីទេពេលដែលគេធ្វើខុសឬធ្វើរឿងណាមានបញ្ហាមួយយើងឆ្លើយថាគេសុំទោសយើងឬក៏អីយើងថា没事没事អត់អីទេអត់អីទេណាយើងប្រើពាក្យ没事的没事的ណាមកមួយទៀតយើងប្រើពាក្យថា别担心别担心កុំបារម្ភបាទឃើញគេភ័យយើងប្រាប់កុំភ័យកុំភ័យកុំបារម្ភយើងប្រើពាក្យថា别担心别担心别别ហ្នឹងកុំ担心បារម្ភ别担心កុំកុំបារម្ភមកមួយទៀតយើងប្រើពាក្យ no problem អត់បញ្ហាមិនមានបញ្ហាអីទេគឺយើងប្រើពាក្យថា没问题没问题没问题បានន័យថា no problem អត់មានបញ្ហាអីទេណា没问题ណា no problem មួយទៀត of course បានន័យថាពិតជាអាច OK ហ្នឹងប្រកាសជាអាចពិតជាអាចទេប្រកាសជាអាចទេ OK ហ្មង OK ហ្មងខ្មែរណា OK ហ្មងគឺយើងប្រើពាក្យថា当然可以当然可以当然可以បានន័យ OK ហ្នឹងអត់អីហ្នឹងប្រកាសជាបានទេហ្នឹងប្រើពាក្យថា当然可以当然当然ប្រកាសជា可以អាចប្រកាសជាអាច of course ហ្នឹងអញ្ចឹងបានប្រកាសជាអាចទេហ្នឹង OK ហើយណាមួយទៀតយើងប្រើពាក្យថា也许吧也许吧也许吧បានន័យថាប្រហែលជាអាចទេនឹងពេលយើងនិយាយស្មានដល់ដឹងអត់ច្បាស់គឺយើងប្រើ也许吧也许吧ប្រហែលជាបានទេអត់អីទេណាគឺយើងប្រើពាក្យ也许吧 OK មកដល់ពាក្យមួយទៀតគឺយើងរៀបថា可能不行可能不行ប្រហែលជាអត់បានទេអញ្ចឹងពេលយើងថាមិនដែរប្រហែលជាអត់បានទេទៅមិនរួចទេគឺយើងប្រើពាក្យថា可能不行可能可能ប្រហែល不行ហ្នឹងមិនបានអញ្ចឹង可能不行ប្រហែលជាមិនបានទេប្រហែលជាអត់ទៅអត់រួចទេណា可能不行 OK មកទីយើងដល់បន្ទាប់ទៀតយើងដល់ពាក្យថា算了吧算了吧算了吧ណាហើយបានណាណាហើយបាទកុំគិតពីអីហ្នឹងទៅអញ្ចឹងអញ្ចឹងអញ្ចឹងក៏អញ្ចឹងឥឡូវខ្មែរអញ្ចឹងក៏អញ្ចឹងពេលពាក្យយើងថាអញ្ចឹងក៏អញ្ចឹងយើងប្រើពាក្យ算了吧算了吧ឧទាហរណ៍ថាអត្តន័យពាក្យកន្លែងគឺប្រើមកឧទាហរណ៍គេអឺគេជាពាក់លុយយើងតិចជាពាក់លុយ10ហើយបន្ទាប់មកយើងមកលូដាក់មកសឿអីចឹងទៅ算了吧ទៅមិនគិតទេទៅមិនគិតទេណាហើយបោះចោលទៅគឺយើងប្រើពាក្យ算了吧ណា算了吧ណាបានបានគិតវាទេបានយកវាទៀតទេហ្នឹងគឺប្រើ算了吧ណា OK មកពាក្យមួយទៀតយើងប្រើពាក្យថា好的好的ណាសាប្រើមកគឺស្មើ OK OK ណា好的好的 OK OK អញ្ចឹងពេលគេសួរថានេះឈឺទៅធ្វើអីមួយអញ្ចឹងទៅពេលសួរនេះថា OK យើងប្រើពាក្យថា好的好的 OK អាហ្នឹងសាប្រើមែនតើចិនយើងសាឃើញប្រើមកពី好的 OK មកពាក្យបន្ទាប់ទៀតគេសួរជួបមុខគ្នាយើងសួរណាជួបមុខលើកទី1សួរណាគាត់គឺជនជាតិអីគាត់ជនជាតិអីយើងប្រើពាក្យថា你是哪国人你是哪国人你是哪国人តើអ្នកគឺជាជនជាតិអ្វីណា你是哪国人 OK មកឆ្លើយវិញ我是中国人我是中国人ខ្ញុំគឺជាជនជាតិចិនណា我是中国人ខ្ញុំគឺជាជនជាតិចិនហើយបើយើងចឹងថាខ្ញុំគឺជាជនជាតិកម្ពុជាយើងប្រើពាក្យថា我是柬埔寨人柬埔寨人ហ្នឹងគឺជនជាតិកម្ពុជាណា我是柬埔寨人ខ្ញុំគឺជាជនជាតិកម្ពុជាមកឥឡូវមួយទៀតប្រាប់ថាខ្ញុំគឺជាសិស្សអីគេសិស្សបន្តការសិក្សានៅបរទេសណាខ្ញុំគឺទៅរៀនសិស្សបន្តការសិក្សានៅបរទេសហ្នឹងអញ្ចឹងយើងប្រើពាក្យថា我是留学生我是留学生我是ហ្នឹងគឺខ្ញុំគឺជា留学生បានន័យថាសិស្សដែលរៀននៅបរទេស ដូចខ្មែរយើងទៅរៀននៅចិនអញ្ចឹងយើងគឺជា留学生ប៉ុន្តែបើជនជាតិចិនមករៀននៅខ្មែរយើងគាត់នោះគឺជា留学生អញ្ចឹង留学生សិស្សដែលបន្តការសិក្សានៅបរទេសយើងប្រើពាក្យថា留学生ណាបាទមួយទៀតនេះគឺជានាមប័ណ្ណរបស់ខ្ញុំនេះគឺជានាមខាតរបស់ខ្ញុំអញ្ចឹងយើងប្រើពាក្យថា这是我的名片这是我的名片នេះគឺជានាមប័ណ្ណរបស់របស់ខ្ញុំ这是我的名名片名片名片ហ្នឹងគឺនាមប័ណ្ណនាមខាតណាមួយទៀតអឺរក្សាទំនាក់ទំនងគ្នាបាទរក្សាតាក់ទងគ្នារក្សាទំនាក់ទំនងឬក៏រក្សាតាក់ទងអញ្ចឹងយើងប្រើពាក្យថា保持联系保持联系ដែលអង់គ្លេសហៅថា keep in touch ណា保持保持ហ្នឹង keep រក្សាពេលដល់联系联系ហ្នឹងតាក់ទងទំនាក់ទំនងអញ្ចឹងរក្សាទំនាក់ទំនងគ្នាយើងប្រើពាក្យថា保持联系ហ្នឹងឧទាហរណ៍ថាយើងស្គាល់គ្នាអញ្ចឹងយើងបាន chat គ្នាបន្តិចតួចអញ្ចឹងយើងគេថា我们保持联系ពួកយើងរក្សាទំនាក់ទំនងគ្នាអញ្ចឹងយើងប្រើពាក្យថា保持联系ណាបាទមួយទៀតអាសាតាក់តងគ្នាហ្នឹងអញ្ចឹងយើងប្រើពាក្យថាអាសាតាក់ទងគ្នាអញ្ចឹងយើងប្រើពាក្យថា常联系常常គឺឧស្សាហ៍ឧស្សាហ៍ធ្វើអ្វីមួយ联系联系មិនខាងលើយើងនិយាយហើយគឺតាក់ទងឬទំនាក់ទំនងអញ្ចឹងអាសាតាក់ទងគ្នាយើងប្រើពាក្យថា常联系ហ្នឹង常联系ណា OK មួយទៀតមកពាក្យថា回头聊回头聊回頭聊ហ្នឹង回頭聊ហ្នឹងពីច្រើនគឺប្រើថាឥឡូវនេះគាត់រវល់អញ្ចឹងថាចាំជជែកគ្នាពេលក្រោយណាចាំជជែកគ្នាពេលក្រោយយើងប្រើពាក្យថា回頭聊回頭回頭聊ហ្នឹងគឺចាំជជែកគ្នាពេលក្រោយណា回回頭聊នឹងចេះជាប់ដាតនឹងនិយាយលឿនពេកចង់ឈឺកណា回頭聊回頭聊បានន័យថាចាំជជែកគ្នាពេលពេលក្រោយមួយទៀតមកអញ្ចឹងបានន័យថាចាំតតងគ្នាពេលក្រោយ再联系再联系បានន័យថា contact later បាទតាក់ទងគ្នាពេលក្រោយណាចាំតាក់ទងពេលក្រោយយើងប្រើពាក្យថា再联系再联系បាទអរគុណច្រើនសម្រាប់ការតាមដានវីដេអូខ្ញុំពីដើមមកដល់ចប់អញ្ចឹង50ពាក្យនេះសង្ឃឹមថាអាចជួយអ្នកទាំងអស់គ្នាក្នុងការរៀនភាសាចិនបានច្រើនហើយពេលដែលសន្ទនាមួយចិនយើងអាចប្រើពាក្យនេះបានអញ្ចឹងខំប្រឹងយកទៅយកអីមករសេផងណានឹងខ្ញុំបានចំណាយពេលវេលាដែរគឺដើម្បីរៀននេះគឺ free ទេណា OK អញ្ចឹងគ្នាយើងខំប្រឹងយកចិត្តទុកដាក់រៀនកុំឲ្យតែបរោះហើយគឺយើងមើលហើយយើងអត់គាត់ស្ដាប់អត់យកមករៀនអញ្ចឹងចង់រៀនឲ្យចេះមានគ្នាយើងច្រើនដែរសួរខ្ញុំថាធ្វើម៉េចដើម្បីរៀនភាសាចិនឆាប់ចេះយើងរៀនចេះមានវិធីគឺតែមួយទេយើងត្រូវអីគេខិតខំប្រឹងប្រែងបើគ្នាយើងអត់ប្រឹងប្រែងរៀនសូត្រទេហើយចង់រៀនចេះមានអីទេរៀនមិនក៏មិនចេះដែរនឹងមិនថាភាសាចិនមិនថាភាសាអីឬមុខជំនាញអីទេយើងត្រូវតែខំប្រឹងរៀននឹងអត់មានវិធីសាស្ត្រណាលឿនហ្នឹងធ្វើម៉េចរៀនឲ្យឆាប់ចេះខ្ញុំអត់ចង់រៀនទេខ្ញុំចង់រៀនមួយថ្ងៃតែ2នាទីទេនឹងចង់ចេះឲ្យលឿនដូចគេវាមិនអាចទេទៅរួចទេណាយើងត្រូវតែដាក់ឲ្យខំប្រឹងរៀនហើយវិធីសាស្ត្រដំបូងគេគឺយើងអាចរៀនខំប្រឹងមានវិធីសាស្ត្រហ្នឹងគឺយើងខំប្រឹងដែរទីមួយយើងត្រូវចេះពាក្យឲ្យបានច្រើនសិនត្រូវខំសូត្រខំទិញខំចំណាំមើលឲ្យយល់ថាអក្សរហ្នឹងគឺអក្សរហ្នឹងមានន័យថាម៉េចអក្សររូបរាងអញ្ចឹងអានថាម៉េចមានន័យថាម៉េចអីប្រើនៅពេលណាអញ្ចឹងយើងត្រូវរៀនចេះពាក្យឲ្យបានច្រើនហើយបន្ទាប់មកយើងទៅមើល grammar លោកគ្រូណាគឺ grammar បានវេយ្យាករណ៍អញ្ចឹងទី1យើងត្រូវរៀនពាក្យឲ្យចាំទី2យើងត្រូវចេះ grammar នៅពេលដែលយើងចេះ grammar ឬវេយ្យាករណ៍ហ្នឹងគឺចេះពាក្យអីយើងអាចផ្គុំជួបគ្នានិយាយតែម្ដងអញ្ចឹងចេះពាក្យចេះវេយ្យាករណ៍ហើយត្រូវតែខំនិយាយកុំក្អៀនអ្នកខ្លះអៀនអត់ហ៊ាននិយាយទេអញ្ចឹងហ៊ានតងាប់ទៀតក៏មិនចេះដែរហ្នឹងបើអត់ហ៊ាននិយាយហ្នឹងដូចខ្ញុំចេះចិនយើងតែសារនិយាយចិនរាល់ថ្ងៃព្រៀនចិនហើយព្រៀនចិនហើយគឺនិយាយចិនមួយជនជាតិចិនទំនាក់ទំនងមួយថ្ងៃបើមិនចេះទេទើបចម្លែកហ្នឹងអញ្ចឹងយើងរៀនហើយយើងត្រូវតែយកវាទៅប្រើបើអត់ប្រើទេក៏អត់ចេះដែរដូចអង់គ្លេសខ្ញុំឥឡូវគឺស្ដាប់បានដែរប៉ុន្តែនិយាយអត់ចេញទេអានិយាយហ្នឹងសំខាន់ជាងគេគឺតើតែវឹកហាត់រាល់ថ្ងៃកុំអៀនកុំខ្មាស់នឹងនិយាយខុសខុសសិនទៅហ្នឹងណាជួបចិនជួបអីចេះតែនិយាយតកាយយើងមានតកាយចិនតកាយយើងត្រូវនិយាយយើងកុំខ្មាស់អៀនតែខ្មាស់អៀនអត់ចេះទេណាកុំអាភាសាហ្នឹងគឺត្រូវរៀនហ្មងហើយមួយទៀតបើយើងចេះបានមកល្មមយើងអាចទៅបរៀនបើយើងបរៀនកាន់តែចេះទៀតហ្នឹងបរៀនចេះកាន់តែលឿនដោយសារអីគេមួយមេរៀនហ្នឹងបើយើងធ្វើគ្រូគេដូចខ្ញុំធ្លាប់ធ្វើដំបូងខ្ញុំមើលចង់10ដងមុនអាបរៀនលើកទី1លើកទី2មុនទៅបរៀនសិស្សមើលមេរៀនហ្នឹងឡើងខ្ទេចអស់ហើយនឹងខ្លាចសិស្សសួរអត់ចេះហ្នឹងដូចគ្នាអញ្ចឹងអាហ្នឹងគឺអញ្ចឹងបើធ្វើគ្រូគឺឆាប់ចេះដោយសារអីគេទៅខំទិញពាក្យហ្នឹងប ព្រៀនគេដវងវងមើលនឹងចង់នេះហើយនឹងមុនទៅឡើងព្រៀនព្រៀន1ម៉ោងបែរធៀមចង់3ម៉ោងហ្នឹងធៀមមុន1ម៉ោង2ម៉ោង3ម៉ោងទៅអង្គុយមើលមេរៀនមុនខ្លាចព្រៀនព្រៀនហ្នឹងសិស្សសួរចេះហ្នឹងអញ្ចឹងបើធ្វើគ្រូចេះលឿនដោយសារតែយើងខ្លាចសិស្សសួរអត់ចេះអញ្ចឹងយើងទៅធៀមមេរៀនហ្នឹងមុនណាអញ្ចឹងអាហ្នឹងគឺបើធ្វើគ្រូមិនថាអង់គ្លេសមិនថាគ្រូស្អីទេហ្នឹងមិនថាគ្រូអង់គ្លេសគ្រូជប៉ុនគ្រូកូរ៉េគ្រូអីទេគ្រូឲ្យតែជាគ្រូគាត់បរៀនតើគាត់បរៀនយូរទៅគាត់លែងមើលស្ពៅហើយប៉ុន្តែអាបរៀនដំបូងដំបូងហ្នឹងអត់ទាន់ចេះហ្នឹងគឺមើលខ្លាំងជាងសិស្សទៀតហ្នឹងសិស្សមើល10ដងគ្រូមើលចង់10ដងហ្នឹងដើម្បី review មេរៀនបានលឹកមេរៀនមើលមេរៀនមុនដើម្បីទៅបរៀនអញ្ចឹងបើគ្នាយើងហ៊ានក្លាហានយើងអាចទៅបរៀនហ្នឹងបរៀនយើងក៏មើលស្លាទូចហ្នឹងទៅបើយើងសញ្ញាបត្រយើងទៅចេះយើងមើលរៀនបរៀនអាចសុំគេបរៀនស្លាទូចទូចហ្នឹងទៅណាបរៀនឆាប់ចេះបរៀនហើយបើយើងអាចបរៀនជាភាសាចិនហើយយើងអាចយើងឯងយើងអាចរៀនហើយយើងអាចមានធ្វើការជាមួយនឹងជនជាតិចិនទៅចេះលឿនអានោះចេះលឿនមែនតើបាទអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំអញ្ចឹងនៅក្នុង YouTube ខ្ញុំបង្កើតជាវីដេអូវែងៗបែបហ្នឹងប៉ុន្តែបើវីដេអូពាក្យមួយឃ្លាមួយឃ្លាយើងអាចទៅមើលនៅក្នុង Facebook របស់ខ្ញុំបាន Facebook TikTok YouTube គឺឈ្មោះដូចគ្នាទេឈ្មោះខ្ញុំគឺសៀវែងសេងហ្នឹង SEAVENG SENG ទៅសាទៅ search ទៅនឹងឃើញបានដូចគ្នាណាប៉ុន្តែគ្រាន់តែវីដេអូវែងៗខ្ញុំថតនៅក្នុង Face ថតនៅក្នុង YouTube ប៉ុន្តែសម្រាប់វីដេអូខ្លីៗឬក៏ព័ត៌មានតាក់ទងមួយរៀនអនឡាញរៀនអីហ្នឹងគឺស្រួលផុសគឺខ្ញុំផុសនៅក្នុង Facebook អាចតាមដាន page របស់ខ្ញុំក្នុង Facebook បានណាបាទអរគុណច្រើនសម្រាប់ការតាមដានវីដេអូបង្រៀនចិនខ្ញុំថ្ងៃនេះបាទ។